អត់ណាស់គួរត្រង់អញ្ចឹងតើគេខ្ញុំចិត្តបីប្អំម្ដងចិត្តស្អីអត់បោចបិញឆ្លោកខេលោកជានេះចិត្តស៊ីទុកអស់ហើយស្អីមកបាទស្អីមកជួងមកស្អីនោះបានពីអត់ស្អី20000បានលុយពីអស់ជួងហើយនេះចិត្តពេកជាស្រាប់មិនដែរចិត្តទេមកលងមកលងមកគាត់ហើយដាក់ដោតដែររងគណៈរោដោតឈឺឈឺដល់ពីពូជាប់វ៉ាណាបងប្អូនមកដេញទៅយើងចេញទៅយើងចេញThank you.
ទេតែមកបានបងមើលដែរតើយូរយូរវិញណាខប5រៀល5រៀលកាប់ជើងเนี่ยวันตับมาเล่นเงินไม่ได้
ធ្វើខាងបាត់ថាបំពេញទៀត